ានប្រាំមកបីផងហើយសំមកប្រាំរបស់ជាយល់ណាព្រោះយើងនិយាយថាវល់របស់ជាខ្ញុំសូមមានយោគឧបករណ៍សាស្ត្របាទនាំចៃចាស់ទៅស្អាតចំពីនឹងទទួលនៅនៃកសលរបស់ជាណាមតាសាNamo tassa yawa ta ta samma sa
Thank you.
Thank you.